សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបខជើងជ្រូកជាមួយពងទាចាំស្នាពីរបៀបខទាំងអស់គ្នាបងប្អូនសូមអរគុណពីរបៀបខជើងជ្រូកបងប្អូននេះជាមានសាច់ជើងជ្រូកយើង1គីឡូបងប្អូននេះខជាមួយពងយើងនេះពងយើងបោកដូចហើយបងប្អូននេះពងយើង10គ្រាប់ចាំទស្សនាពីការខទាំងអស់គ្នាបងប្អូនជាងដាក់ស្ករខចូលស្ករក្រហមចូលភេជាពីសាព្រាបាយបងប្អូនស្ករយើងកូរវាឡើងចូលទីក្រងទីបងប្អូនស្ករយើងឡើងជើងក្រងបងប្អូនតែវាស្អិតតិចបងប្អូនចាំយើងដាក់គ្រឿងទេសចូលបងប្អូនទៅពីឡើងជើងក្រោយបងប្អូនយើងដាក់គ្រឿងទេសចូលបងប្អូនដាក់អំបិលសកន្លះស្លាបព្រាបាយម្សៅខ្នុរកន្លះស្លាបព្រាបាយម្រេចម៉ាត់បងប្អូនកន្លះស្លាបព្រាប៊ីចេង1កូនចុងស្លាបព្រាបងប្អូនពីទឹកត្រីរបស់យើងចាក់វាទៅហើយជា1ស្លាបព្រាបងប្អូនគោវាបងប្អូនតែមួយណាសាច់ឆ្អឹងជ្រូកចូលបងប្អូននេះចូលភ្លក់មកគោវាទៅចូលចិត្តគ្នាបងប្អូនជ្រូករបស់យើងបងប្អូនដាក់ចូលហើយបងប្អូនតែមួយយើងធ្វើការគ្របវាភេទជា10នាទីបងប្អូននេះនឹងងើបវាចូលតែពីគ្រប10នាទីហើយបងប្អូនយើងទៅមើលវាទៅមើលខយើងនោះនេះវ៉ាវពីគោតិចបងប្អូនទឹកទាយើងដាក់ទឹកជាយើងចូលបងប្អូននេះទឹកជាយើងដាក់ចូលតិចមុនចាំងើបវាចូលបងប្អូនមកតែបុយធ្វើការគ្របវាប្រហែលជាកន្លះម៉ោងបងគ្របវាមកបន្ទាប់ពីយើងនឹងចូលប្រហែលជា20នាទីយើងទៅមើលដល់គ្នាបងនេះខយយើង20នាទីបងនេះផុយបងតែមកយើងដាក់ពងទាចូលបងនេះទាយើងចំនួន10គ្រាប់ដាក់ចូលមកលុបគោវាទីបងគោវាតែជា10នាទីមកអាចញ៉ាំបានបងនេះជិមគ្របវាចូលមកស្ទុះទៀតណាវាល្អឃើញថាខយើងចាក់នៅបងប្អូនបន្ទាប់ពីរងាស់ចំនួន20នាទីបងប្អូននេះថាចាក់នៅបងប្អូននេះខរបស់យើងបងប្អូននេះយើងអាចដួសញ៉ាំបានបងប្អូនតែមួយយើងដួសដាក់ចានដល់គ្នាបងប្អូននេះយើងដួសដាក់ចានមកឲ្យបងប្អូននេះខ្ញុំរយខ្ទឹមនឹងជីនអាណាបងប្អូនសម្រាប់ខ្ញុំចូលចិត្តជាអាណាទឹកទៀមបងប្អូនមិនចូលចិត្តមិនអាចដាក់ក៏បាននេះសាច់នឹងចំណងចំណិតចំណងចូលចំណិតចំណងចំនួនចិត្តបងប្អូនបងប្អូនខរបស់យើងមកបាទបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមអរគុណ